អាថ្ៃនេះស្ងាត់មែនតើម៉ូថ្ៃមានមាត់ទេប៉ុន្តែមិនវាអត់ស៊ីយើនេះស្ងាត់មាត់មើលបាយល្អអញ្ចឹងថ្ៃវាស៊ីអីចង់តែស្រែកឲ្យវាឡើងមកអើហើយអត់ធ្មត់សិនទៅតែទីវាស៊ីហើយមាត់អញ្ចឹងគឺផ្អើអស់បាត់ហើយអើយឥឡូវហៅទៅឈីណូមកអញ្ចឹងហើយមើលសន្ទូចឯងហ្នឹងពេលលោមកវិញបានត្រីប៉ុណ្ណានេះមួយមើលទៅចាំងមើលឲ្យដាក់វាមិនដឹងសោះហើយអង្កាហ្វេហ្នឹងរត់ទៅកពុកទៅលឿនចាំមកវិញមើលមុខអញមើលស្អីអញសង្ស័យមិនទៅបែរដាល់ស្ពតស្ពតអលលើអញអាយធ្វើមិនវាល្អអើអូយមិនទៅលោសិនណែអញលោមិនណាហាមើលនេះក្រេតអញណាអើយអាយមិនទៅមើលទេបងអញក៏មានមានតែនៅលើ app Sastra Film តែមួយគត់